ឃើញនៅក្នុងនេះបាទស្វាគមន៍ជាថ្មីបាទមកកាន់សេចក្ដី3បាទរវាងសសស្ដំនិងពលលោកគ្រប់បាទឥឡូវខ្ញុំដូរមកថតគ្នាវិញមកក្នុងរឿងក្តៅបន្តិចបាទហើយដូរមកថតគ្នាវិញបាទហើយចង់បញ្ជាក់ម្ដងទៀតដែរថាគឺខាងពលលោកគ្រប់គាត់ស្នេហ៍ពីសេចក្ដីឯងបាទមកសេចក្ដីនេះគាត់ចង់មកសេចក្ដីនេះគឺបើសេចក្ដីនេះទៀតគឺបើសេចក្ដីដៃឯងបាទប៉ុន្តែយើងចាំមើលសសស្ដំបាទឲ្យទៅដូចស្រួលទេបាទឲ្យទៅដូចស្រួលទេអឺស្វីចេញពីខាងសសស្ដំទៅផ្ទះមួយបាទចាប់បានដឺមីជាប់បាំងចេញក្រៅបាទឥឡូវស្វីចេញពីឆ្មាត់ក្អាត់បាទចេញក្រៅបាទដល់ក្រៅលើករៀងលៀនបាទបន្ទុក2បាទ2ទល់នឹង1នឹងអស់នេះបាទនេះផុតដៃចាណាអ្វីជាប់បាំងមួយកែបានមួយទៀតជាប់ទៀតកែបានទៀតដាក់ឲ្យមួយទៀតអ្វីចេញក្រៅហើយបាទអូបាទផុតដៃទេបាទអ្នកនរនេះបាទរួមញឹមកន្លះកោស៊ីបាទពីបាល់ជាប់មកបាល់ទៀតចេញទៅដល់ចេញមកទៀតស្វីពីកាតផ្ទះមួយចាប់បានប៉ាសៃអើយឆារ៉ាប់ទៀមមួយយោដៃកែបានវិញអ្នកក្រោយវិញបាទទៀមទៀតវាសនាអ្វីចូលធ្នក់បាទវិញបាទចាន់ណាអ្វីជាប់ទៀតអូយបាទដាក់ជាប់ដាក់ជាប់ហើយបាទអូយដាក់ជាប់ដាក់ជាប់បាទឥឡូវពង4ហ្នឹងអូននេះបាទ4ទល់នឹង1បាទមកទៀតឆ្មាត់កាតឆារ៉ាប់បីចូលធ្នក់មន្តីឈើប៉ាសេឲ្យតុងវាសនាវៃច្រកបាទច្រកឥឡូវពង5បាទ5ទល់នឹង1អ្នកនរគ្នាបាទ2បាទតើសសស្ដំឲ្យទៅ3សិចដាច់ឬយ៉ាងណាបាទកែមកទៀតផ្លាប់ពីតុងវាសនាបាទបន្ទុកទៀតបាទ6 1បាទជាប់ទៀតបាទវៃខ្លួនឯងម្ដងនេះជាប់ហើយបាទជាប់ពេកវៃខ្លួនឯងម្ដងបាទអូដាច់បាំងចូលស្នោបាទវិញមួយទៀតវៃយកដៃបាទដៃវាស្នាបាទអត់ដៃលីហូបាទបន្ទុកបា3ទល់នឹង6បាទអូវៃដើមីលោណាបាទប្រេះប្រេះបាទលោដាច់បាំងទៀតវៃជាប់បាំងចេញក្រៅបាទជ្រួញធ្នក់ទៅណាបន្ទុក7 3បាទ8អូ8 3ស្រាប់ចេះគេទេបាទឥឡូវទស្សនាជាបន្តទៀតបាទស្វីចេញពីខាងពុនលោកគ្រប់បាទតែមួយចាប់ដើមមីឆារ៉ាប់ជាប់បាំងមួយកែបាននេះអត់បានទេបងទេដូចប្លុកបឡោអញ្ចឹងឥឡូវបន្ទុក9ហើយបាទ9 3បាទ9 3បាទបងបងមកកន្លងទៅយកទៅមកលេអត់ហត់អត់មានកន្លងលេងចាណាទៀតវៃលើនេះវៃយកដៃប្រេះយកដៃទៅក្រៅបាទអត់ឲ្យជាប់ទេបាទព្រោះជាប់ច្រើនវិញអត់ឲ្យជាប់ទៅនេះ3ទេយូរតដៃបាទខ្សែមួយខ្សែមួយបាទក្រាស់គេក្រាស់យើងបាទក្រាស់យើងក៏បានក្រាស់គេក៏បានប្រពន្ធយើងសងសាគេសងសាយើងក្រាស់មួយហ្នឹងបាទខ្សែមួយខ្សែមួយចាណាប្រពន្ធតាមកំរោរឿងប្រពន្ធចង់កំរោរឿងដែរហេងវាសនាដាក់ហើយជាប់បាំងទៅចេញក្រៅបាទចេញក្រៅបងចេញទៅចេញបាច់ដាក់បាទប្រពន្ធមិនលើសុទ្ធបងទីហ្វែនកណ្ណានោះ
ណាណានៅទៅត្រូវទេមួយវាស្នាអូយអូយប៉ាលប៉ាលបានជើងជើងបាទជើងយកបានក៏ឲ្យដែរបាទលីប្រូពងឯបាទពង11បាទ11ទៅនឹង10ទៅនឹង4បាទទៅហើយមកហើយសវិអើយវាយហើយពីលើបាំងបាត់ខ្លីបាទត្រាវាលោសិលាវាយចេញសវិពីសិលាសិលាទៅអើយហឺអរ៉ាអត់ទេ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 អរ៉ាទូក6 11អត់អីទេដេញទៅបានទៅអូនេះខ្ញុំមកជុកជុកក្បាលបាញ់ពីលើបាញ់បាំងអត់ទេឈើទីឈើយោបាល់6វាយពីលើបាំងអូយចែទៅលៀនលៀនកែលៀនត្រូវហើយទីឈើនឹងដាក់ច្បាស់តែលៀនលៀនតើគាត់ហ្នឹងគឺខ្ពស់ស្រាប់ហ្នឹងខ្ពស់ស្រាប់13ហ្នឹង13 6បាទដូចដាច់ពេលបាទដាច់ឆ្ងាយមិនសម័យកាត់នៅមិនសម័យកាត់កាត់ហើយអត់ឃើញគឺអូស៊ីវរអាយដាក់ព្រឹកមិញព្រឹកមិញខ្ញុំមិនឆ្លាតទេមានឆ្លាតទៅត្រឹមទៀតអត់ទៅមកដល់ហើយទេអូមកឡោម Facebook ទៅ YouTube ហើយអឺលោតស្វីស៊ីមកគ្រប់គេបាទអូសេឡាអូសេឡាចូលទៅទេស្រីអាសេឡាធូលឡានគូគូតាមគូលុយអាចបាយតិចអូចេញក្រៅបាទនឹងជួយសាប់ម្នាក់មួយមកសាប់សាប់ក្រាតសុំសាប់ក្រាតទីឈើទៅហើយអូកែបានទៀតបាទវាសនាឲ្យយកដីសុតបាទដៃអូល្អមែនបាទអេតអេតយើងអេតឲ្យដល់មែនអត់ទៅទីចោលរបស់កាត់មកខ្ញុំឃើញហ្នឹងអញសុំមិញអូកែបានទៀតបាទមកប្លោះមកយោតែពីណាអូអត់ឆ្លងទេបាទយល់យោគយល់យោគបាទ16ទៅនឹង8បាទសម្រាប់បច្ចេកទេសលើកទី2បាទបើយេឡូសវិជិញវិកម្មមន្តីឈើបាទម៉ៅយោអើលើកែកែកែគ្រូកែអើយអូទៀតទៅត្រូវវាឆ្ងាយបាទចេញឆ្ងាយអាយដុលហើយអាយដុលបន្ទុកបាទ17 8បាទអាប៉ៅមីអែបមានការផ្លាស់ប្ដូរកលាករខ្លះៗបាទដើម្បីកែតម្រង់បាទជាប់បាំងតែចេញក្រៅបាទអស់មែនទេបាទចាំនេះជាប់ជាប់ហើយនេះនេះមួយស្រាពីໄຟហត់បាត់ហើយបាទហត់ហើយបាទចាក់មកផុតបាទឥឡូវពងមក10ទៅ17បាទចេញទៀតបាទបន្ទុកបាទ11 17បាទអើស្រោតស្រោតបបោប៊ូងអស់អស់
មានការដោះដូរកីឡាករពីខាងមនុស្សគ្រប់ម្ដងបាទដូរលីហួរបាទលីហួរបាទលីហួរដូរលុយលីហួរស្លាប់មន់បាទអត់មានលីហួរដូរលុយទេបាទបាទជួបបាំងទៀតអូអត់ឆ្លងអត់ឆ្លងទេអត់ឆ្លងទេបាទមិនហើយលេខ8យើង5ទន្ទុកបាទ19ហ្នឹងបាទអ្នកនរនេះបាទទៅហើយបាទទៅហើយអត់ត្រឡប់ក្រោយទេយល់ស្អាតណាស់លើកក៏ស្អាតទៀតវាយពីលើបាំងអូបាយបាំងបាត់ហើយបាយទៅលិចដល់តែវល់វល់ទៅមុខកាមេរ៉ាហ្នឹងអូលោតទៅវិញបាទលោតទៅវិញស៊ីហើយបាទលោតទៅវិញស៊ីបាទបន្ទុកបាទ13 14បាទអាចាញ់ហើយបន្ទុកទៀតទុកមានណៃអីដាក់ទៅអូអស់លុយហើយដាក់ទៅចាប់ស្អាតណាស់បាទអាចចាប់ស្អាតណាស់អូជួយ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 បន្ទុកបន្ទុកបន្ទុកមិនឡើងអើយអញហើយអាវាមកវិញលើបាំងបាទបន្ទុក20បាទហើយ13បាទចេញក្រៅទៀតបាទ21បាទ21 13បាទយឺតអត់ស្អីអាយកុំថាកុំឈោចិត្តកាមេរ៉ាអើយទៅពូជៀមទៅទៅនេះតោះហើយខ្ញុំហើយនេះហើយនេះអរគុណទេអូអត់ឆ្លងទៀតបាទអត់ឆ្លងទៀតបាទ22បាទ22 13អូលេងលុយចាំនេះចូលទៅវាយដៃបាទចេះលេងអត់ដៃទេបាទដៃហងអត់ដៃទេបាទបន្ទុកបាទ14 22ដៃនេះដៃច្បាស់អូអត់ត្រឹមកាមេរ៉ាឡើយអើយអញ្ញាយអូយអើយអាយយាជួយជួយទេអត់ដែរស្បាល់អើ23 14ណាគ្រូហើយលេងតាការៀបរៀបទៅ3ទី4ទៅ5ម៉ៅនេះគាត់អូតែបលេបាទវិញមកធៀបបាទអូឈៀរណា3ម៉ែត្រទៀតបាទឡងណាស់បាទអូហូវ៉ៃ3ម៉ែត្រទៀតបាទកង24បាទដាក់តាមចន់សតអូខេអូវ៉ូ3ម៉ែត្រទូលបាំងអូជន់អាចបាទលោកសិយវ៉ាចេះជំនះបាទពីបាននៅខាងពន្លកគ្រប់បាទ3សេចដាច់បាទជំនះទៅលើខាងយុវជនសសស្ដំអរគុណច្រើនបាទបាយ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 រៀបមឿនហូ